សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរអេសាយជំពូក56ខ1ដល់ជំពូក57ខ1ដល់ខ5នៅក្នុងជំពូក56បាវចនាមានចំណងជើងថាលក្ខណៈពិសេសនៃរាជរបស់នគរព្រះស្ថានភាពរបស់មនុស្សបច្ចុប្បន្នហេតុការដែលកើតឡើងនៅក្នុងជំពូក56នេះគឺអាចសម្រេចចេញជារូបរាងទៅបានដោយសារកិច្ចការដែលព្រះយេស៊ូវទ្រង់បានបំពេញជាស្រេចនៅក្នុងជំពូក53នៅក្នុងជំពូកនោះព្រះអម្ចាស់យេស៊ូវជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់ដែលរងទុក្ខដោយសុគតនៅលើឈើឆ្កាងដើម្បីផ្ដល់សេចក្តីសង្គ្រោះដល់មនុស្សមានបាបនៅក្នុងជំពូក56ហើយអេសាយបែរទៅនិយាយពីរាជរបស់លោកគឺជនជាតិអ៊ីស្រាអែលអ្នកខ្លះយល់ច្រឡំថាជំពូក56ជាហេតុការដែលព្រះជាម្ចាស់ធ្វើជាមួយនឹងសាសអ៊ីស្រាអែលនៅភ្នំស៊ីណាយសាច់រឿងដែលសម្ដែងនៅក្នុងជំពូកនេះគឺមិនបរិយាយពីដំណើរនោះទេដូចទៅវិញជំពូក56បរិយាយពីសេចក្តីរុងរឿងដែលត្រូវកើតឡើងនៅក្នុងរាជ1000ឆ្នាំដែលជារាជរបស់ព្រះអម្ចាស់យេស៊ូវតាំងនៅលើផែនដីនេះហេតុការណ៍នោះកើតឡើងបន្ទាប់ពីហេតុការណ៍ទាំងឡាយដែលកើតមានឡើងជាបន្តបន្ទាប់នៅក្នុងជំពូកដែលយើងសិក្សាកន្លងទៅព្រះជាម្ចាស់ធ្វើការជាមួយនឹងសាសអ៊ីស្រាអែលរួចហើយព្រះអង្គពង្រីកកិច្ចការរបស់ទ្រង់រហូតដល់មនុស្សក្នុងពិភពលោកទាំងមូលឲ្យទទួលបាននូវសារៈប្រយោជន៍ពីសាសអ៊ីស្រាអែលភាពរុងរឿងទាំងនោះគឺកើតឡើងពាក់ទងនឹងសេចក្តីសញ្ញាដែលព្រះជាម្ចាស់ទ្រង់បានធ្វើជាមួយនឹងអ៊ីស្រាអែលដែលជារាជរបស់ព្រះអង្គនៅគ្រាអនាគតខាងមុខនឹងមានព្រះពរធ្លាក់ទៅលើផែនដីយើងនេះនៅពេលនោះក្រិតវិន័យរបស់លោកម៉ូសេដែលព្រះអង្គម្ចាស់យេស៊ូវលើកយកមកបង្រៀនយ៉ាងលម្អិតនៅលើកំពូលភ្នំត្រូវយកមកអនុវត្តទាំងស្រុងនៅក្នុងរាជរបស់ព្រះអង្គនៅពេលដែលទ្រង់គ្រងរាជនៅលើផែនដីក្រិតវិន័យទាំងអមាលម៉ានោះគឺជាច្បាប់របស់ព្រះសម្រាប់ឲ្យពលរដ្ឋយកមកអនុវត្តសេចក្តីដែលមានបរិយាយនៅក្នុងជំពូក56គឺជាច្បាប់ពីសមាចារឬជាច្បាប់សិលធម៌ដ៏ខ្ពស់បំផុតនៅក្នុងជំពូក56នេះដែរមិនមែនជាបទទំនាយទេតែជាកិច្ចអនុវត្តផ្ទាល់នៃជំនឿទៅវិញសេចក្តីដែលបរិយាយនៅក្នុងជំពូក56គឺជាសកម្មភាពនៃជីវិតរស់នៅប្រចាំថ្ងៃឯជីវិតដែលរស់នៅប្រចាំថ្ងៃនោះទៀតសោតគឺត្រូវរស់នៅដោយប្រព្រឹត្តកិរិយាបរិសុទ្ធនៅក្នុងគ្រប់វិស័យនៃជីវិតរស់នៅគម្ពីរយ៉ូហានខ្សែទី1ចំពុក3ខ3បានប្រាប់យើងថាអស់អ្នកណាដែលមានសេចក្តីសង្ឃឹមយ៉ាងនេះដល់ទ្រង់នោះក៏តែងជម្រះសម្អាតចិត្តខ្លួនឲ្យដូចទ្រង់ដែលស្អាតដែរការសិក្សាបទទំនាយគឺញ៉ាំងឲ្យយើងរស់នៅដោយជីវិតបរិសុទ្ធបើយើងពិតជាមានសេចក្តីសង្ឃឹមយ៉ាងខ្លាំងលើរាជរបស់ព្រះអង្គដែលត្រូវយាងមកតាំងនៅលើផែនដីយើងនៅក្នុងគ្រាអនាគតមែននៅក្នុងចំពុក56គឺបរិយាយអំពីរាជ1000ឆ្នាំរបស់ព្រះយេស៊ូវដែលត្រូវមកដល់នៅក្នុងរាជនោះព្រះអង្គម្ចាស់យេស៊ូវទ្រង់គ្រប់គ្រងសកលលោកដែលអង្គទ្រង់ផ្ទាល់ឯច្បាប់សម្រាប់ទ្រង់ដែលយកមកគ្រប់គ្រងគឺជាច្បាប់ដែលទ្រង់យកពីក្រឹត្យវិន័យរបស់លោកម៉ូសេមកធ្វើជាការបរិយាយលម្អិតដោយដែលទ្រង់
បានបង្ហាត់បង្រៀនដល់ពួកសិស្សរបស់ព្រះអង្គនិងបណ្ដាជននៅក្នុងសេចក្តីអធិប្បាយនៅលើកំពូលភ្នំក្រឹត្យវិន័យទាំងនោះគឺសបញ្ជាក់ឲ្យយើងដឹងកាន់តែច្បាស់ថាមនុស្សលោកមិនអាចទទួលសេចក្តីសង្គ្រោះដោយសារការកាន់តាមក្រឹត្យវិន័យនោះទេឧទាហរណ៍ដូចជាគម្ពីរម៉ាថាយចំពុក5ខ22បានប្រាប់យើងថាតែខ្ញុំប្រាប់អ្នករាល់គ្នាដូច្នេះវិញថាសូមបីតែអ្នកណាដែលខឹងនឹងបងប្អូននោះក្រែងត្រូវជាប់ជំនុំជម្រះដែរហើយអ្នកណាដែលស្ដីឲ្យបងប្អូនថាអាចោលម្សៀតនោះក្រែងពួកក្រុមជំនុំធ្វើទោសតែចំណែកអ្នកណាដែលថាអាចគួតនោះក្រែងធ្លាក់ទៅក្នុងភ្លើងនរកបើបុគ្គលណាម្នាក់បានរាប់ជាសុចរិតដោយសារកាន់តាមក្រឹត្យវិន័យដោយយកច្បាប់សីលធម៌ដែលយើងទើបតែអានមិញនេះយកមកធ្វើការថ្លឹងថ្លែងនោះពិតប្រាកដណាស់គ្មានអ្នកណាម្នាក់អាចគេចរួចពីទណ្ឌកម្មដែលកើតឡើងដោយសារកិរិយាបំពានក្រឹត្យវិន័យឡើយតើត្រូវធ្វើដូចម្តេចដើម្បីឲ្យបុគ្គលម្នាក់រួចពីអំពើបាបទៅបានគឺបុគ្គលនោះត្រូវតែជឿលើព្រះអង្គម្ចាស់យេស៊ូវដែលទ្រង់ជាព្រះអង្គសង្គ្រោះហើយនៅក្នុងរាជរបស់ព្រះអង្គគ្មានចោរចាប់ជំរិតយន្តហោះគ្មានអ្នកជំរិតយកលុយគ្មានឃាតករគ្មានអ្នកប្លន់កំហែងនោះទេគឺយើងអាចធ្វើដំណើរបានយ៉ាងសុខសាន្តទោះជាពេលយប់ឬពេលថ្ងៃនៅក្នុងរាជនោះឯងមហាវិថីសេរីល្អនិងដងវិថីហាលេលូយ៉ានៅទីក្រុងយេរូសាឡិមគឺមានសវត្ថភាពជាបរិបូរណ៍បុគ្គលម្នាក់ម្នាក់រស់នៅដោយសុខសាន្តអង្គុយយ៉ាងសប្បាយនៅក្រោមដើមទំពាំងបាយជូរនិងដើមល្វាដែលដុះនៅក្នុងដីឡូដែលជាកម្មសិទ្ធិរបស់ខ្លួនបុគ្គលគ្រប់រូបមានកម្មសិទ្ធិរៀងៗខ្លួនតែមិនចាំបាច់បង់ពន្ធដារអីនោះទេរាជរបស់ព្រះអង្គគឺមានភាពសម្បូរសប្បាយរុងរឿងយ៉ាងខ្លាំងឥឡូវនេះយើងពិចារណាអំពីលក្ខណៈពិសេសនៃរាជរបស់នគរព្រះព្រះគម្ពីរអេសាយជំពូក56ខ1ព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះថាចូលរក្សាសេចក្តីយុត្តិធម៌ហើយប្រព្រឹត្តតាមសេចក្តីសុចរិតចុះពីព្រោះសេចក្តីសង្គ្រោះរបស់អញបានមកជិតដល់ហើយឯសេចក្តីសុចរិតរបស់អញក៏រៀបនឹងសម្ដែងឲ្យឃើញដែរពាក្យថាពីព្រោះសេចក្តីសង្គ្រោះរបស់អញបានមកជិតដល់ហើយបើតាមពាក្យដែលពួកហោរាបានបញ្ជាក់គឺហោរាសុទ្ធតែមានសេចក្តីសង្ឃឹមថារាជរបស់ព្រះអង្គម្ចាស់យេស៊ូវត្រូវយាងមកតាំងនៅក្នុងពេលឆាប់ៗនេះប៉ុន្តែពួកហោរាជ្រាបច្បាស់ណាស់ថាគំនិតរបស់គាត់គឺខុសគ្នាពីព្រះតម្រិះរបស់ព្រះជាម្ចាស់ហើយចំពោះពួកហោរាគាត់គិតថាព្រះអង្គម្ចាស់យាងមកតាំងរាជរបស់ទ្រង់នៅក្នុងអនាគតដ៏ខ្លីខាងមុខយើងឃើញពាក្យសេចក្តីសង្គ្រោះគឺជាសេចក្តីស្រោចស្រង់ជាតិសាសន៍អ៊ីស្រាអែលទាំងមូលសាវកប៉ុលគាត់មានគំនិតបែបនេះនៅពេលដែលគាត់សរសេរគម្ពីររ៉ូមជំពូក11ខ26ថានោះសាសន៍អ៊ីស្រាអែលទាំងអស់គ្នានឹងបានសង្គ្រោះជាក្រោយដោយជាមានសេចក្តីចែងទុកមកថាមានព្រះដ៏ប្រោសឲ្យរួចទ្រង់នឹងចេញពីស៊ីយ៉ូនមកទ្រង់នឹងបង្វែរសេចក្តីថ្មិលល្មើសពីយ៉ាកុបទៅសេចក្តីសង្ឃឹមរបស់សាសន៍អ៊ីស្រាអែលចំពោះសេចក្តីសង្គ្រោះដល់ជនជាតិអ៊ីស្រាអែលរបស់ខ្លួនគឺញ៉ាំងឲ្យកិរិយាប្រព្រឹត្តរបស់គេនាំគ្នាលើកដំកើងអំពើយុត្តិធម៌គ្រីស្ទបរិស័ទគ្រប់រូបសុទ្ធតែមានក្តីសង្ឃឹមដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដែលទ្រង់ត្រូវយាងត្រឡប់មកវិញហើយសេចក្តីសង្ឃឹមនោះឯងដែលញ៉ាំងឲ្យជីវិតរស់នៅរបស់គ្រីស្ទបរិស័ទស្ថិតនៅក្នុងភាពបរិសុទ្ធនៅក្នុងព្រះគម្ពីរអេសាយជំពូក56ខ2មានពោហើយមនុស្សណាដែលប្រព្រឹត្តយ៉ាងនោះព្រមទាំងកូនមនុស្សណាដែលកាន់សេចក្តីនេះឲ្យជួនផងគឺជាអ្នកដែលថែរក្សាថ្ងៃឈប់សម្រាកឥតបង្អាក់ហើយរក្សាដៃមិនឲ្យធ្វើការអាក្រក់ណាឡើយនៅក្នុងរាជរបស់ព្រះអង្គម្ចាស់យេស៊ូវមានការអនុវត្តថ្ងៃឈប់សម្រាកឡើងវិញនៅក្នុងគ្រាបច្ចុប្បន្នយើងមិនចាំបាច់រស់នៅក្រោមច្បាប់នោះទេសាវកប៉ុលក៏មានប្រសាសន៍ពីដំណើរថ្ងៃឈប់សម្រាកនៅក្នុងព្រះគម្ពីរកូឡូសជំពូក2
ខ16ថាដូច្នេះកុំទុកឲ្យអ្នកណានិន្ទានអ្នករាល់គ្នាពីរឿងចំណីអាហារឬគ្រឿងផឹកឬពីរឿងថ្ងៃបុណ្យថ្ងៃចូលខែឬថ្ងៃឈប់សម្រាកឡើយដូច្នេះលោកអ្នកហើយនឹងខ្ញុំផ្ទាល់អត់ចាំបាច់រក្សាច្បាប់នៃថ្ងៃឈប់សម្រាកនោះទេប៉ុន្តែលោកអ្នកគ្មានសិទ្ធិប្រព្រឹត្តបំពានដោយច្បាប់ឈប់សម្រាកក៏ទេដែរព្រះជាម្ចាស់នឹងសម្រិតសម្រាំងឡើងវិញនៅច្បាប់នៃថ្ងៃឈប់សម្រាកនៅពេលដែលព្រះអង្គម្ចាស់យេស៊ូវយាងមកគ្រងរាជនៅលើផែនដីហើយច្បាប់ទម្លាប់ទាំងឡាយត្រូវអនុវត្តចាប់តាំងពីទីក្រុងយេរូសាឡឹមមានសុពលភាពរហូតទៅដល់ទីចុងបំផុតនៃផែនដីព្រះគម្ពីរអេសាយជំពូក56ខ3ឯសះដតីណាដែលបានភ្ជាប់ខ្លួននឹងព្រះយេហូវ៉ាហើយនោះមិនត្រូវឲ្យពោលថាក្រែងព្រះយេហូវ៉ាទ្រង់នឹងញែកខ្ញុំចេញពីរាសទ្រង់ទៅនោះឡើយក៏មិនត្រូវឲ្យមនុស្សកំរៀវពោលថាមើលខ្ញុំនេះជាដើមឈើហួតឯងទីនោះដែរនៅក្នុងរាជរបស់ព្រះអង្គម្ចាស់យេស៊ូវព្រះអង្គទទួលនូវការស្វាគមន៍សះដតីយ៉ាងកក់ក្ដៅជាទីបំផុតហេតុការណ៍នេះអាចកើតឡើងតែបានដោយសារតែព្រះជាម្ចាស់ផ្ដល់នូវអភ័យឯកសិទ្ធិដល់សាសន៍ដទៃទន្ទឹមនឹងព្រះអង្គប្រទានដល់សាសន៍អ៊ីស្រាអែលដែរសាសន៍ដទៃអាចចូលរួមទទួលព្រះពរជាមួយនឹងសាសន៍អ៊ីស្រាអែលហើយបច្ចុប្បន្ននេះក្រោមច្បាប់កាន់កាប់ត្រួតត្រារបស់ក្រឹត្យវិន័យលោកម៉ូសេជុនកំរៀវមិនអាចបម្រើជាសង្ឃបានឡើយប៉ុន្តែនៅក្នុងរាជរបស់ព្រះអង្គម្ចាស់យេស៊ូវជុនពីកាក៏មានឯកសិទ្ធិអាចបម្រើដល់ព្រះជាម្ចាស់បានដែរព្រះគម្ពីរអេសាយជំពូក56ខ4ដល់ខ5បាត់ព្រះយេហូវ៉ាទ្រង់មានបន្ទូលពីពួកកំរៀវដែលរក្សាថ្ងៃឈប់សម្រាកទាំងប៉ុន្មានក៏រឹសយកអ្វីៗដែលគាប់ចិត្តអញព្រមទាំងកាន់ខ្ជាប់តាមសេចក្តីសញ្ញារបស់អញថាអញនឹងឲ្យគេមានទីកន្លែងមួយនៅក្នុងវិហារអញហើយឲ្យមានឈ្មោះឡាក់នៅជញ្ជាំងខាងក្នុងតែពិសេសជាងកូនប្រុសកូនស្រីទៅទៀតអញនឹងឲ្យគេមានឈ្មោះដល់នៅអស់កាលជានិច្ចជាឈ្មោះដែលមិនត្រូវកាត់ចេញឡើយនៅក្នុងរាជរបស់ព្រះគ្រីស្ទជនពិការជនបរទេសនិងជនដែលគេមិនរាប់អានគឺសុទ្ធតែមានឯកសិទ្ធិអាចចូលបម្រើដល់ព្រះជាម្ចាស់បានដែរបុគ្គលទាំងនោះមានឯកសិទ្ធិប្រសើរជាងកូនប្រុសកូនស្រីនៅក្នុងត្រកូលអភិជនណាមួយផងឯតួនាទីដែលបុគ្គលម្នាក់បម្រើមាននិរន្តរភាពរឹងមាំរហូតដល់គ្រាអស់កាលជានិច្ចនៅក្រោមក្រឹត្យវិន័យរបស់លោកម៉ូសេបុគ្គលខាងលើមានឯកសិទ្ធិចូលមកបម្រើព្រះជាម្ចាស់បានទេក៏ប៉ុន្តែនៅគ្រានៃរាជ 1,000 ឆ្នាំរបស់ព្រះយេស៊ូវបុគ្គលគ្រប់រូបអាចមានឯកសិទ្ធិចូលបម្រើព្រះអង្គបាននៅក្នុងព្រះគម្ពីរអេសាយជំពូក56ខ6ឯពួកសាសន៍ដទៃតែភ្ជាប់ខ្លួននឹងព្រះយេហូវ៉ាដើម្បីធ្វើការងារត្រង់ហើយនឹងស្រឡាញ់ព្រះនាមនៃព្រះយេហូវ៉ាព្រមទាំងធ្វើជាអ្នកបម្រើត្រង់គឺគ្រប់អស់អ្នកណាដែលរក្សាថ្ងៃឈប់សម្រាកឥតបង្អាប់ឡើយហើយកាន់ភ្ជាប់តាមសេចក្តីសញ្ញារបស់អញនៅក្នុងរាជ 1,000 ឆ្នាំព្រះជាម្ចាស់ប្រទានឲ្យសាសន៍ដទៃមានចិត្តថ្មីតាម3នឹងអាចស្រឡាញ់យ៉ាងបដូផ្ដាច់ដល់ព្រះអង្គម្ចាស់យេស៊ូវព្រះគម្ពីរអេសាយជំពូក56ខ7នោះអញនឹងនាំគេមកឯភ្នំបរិសុទ្ធរបស់អញហើយឲ្យគេបានអស់សុបាយនៅក្នុងដំណាក់របស់អញតែសម្រាប់ជាទីអធិស្ឋានអញនឹងទទួលអស់ទាំងដង្វាយដុតនិងយ៉ាញ់បូជារបស់គេនៅលើអាសនាបិទដំណាក់អញនឹងបានហៅជាទីអធិស្ឋានសម្រាប់គ្រប់ទាំងសាសន៍យើងឃើញថា 2,000 ឆ្នាំជាងកន្លងទៅនៅពេលដែលព្រះអង្គម្ចាស់យេស៊ូវយាងមកផែនដីព្រះអង្គធ្វើការសម្អាតព្រះវិហារព្រះអង្គរើសយកខខាងលើមកមានបន្ទូលបញ្ជាក់ពីមូលហេតុដែលព្រះអង្គទ្រង់បំពេញកិច្ចការនោះតាមពិតព្រះជាម្ចាស់មានបំណងចង់ឲ្យមនុស្សគ្រប់ជាតិសាសន៍គ្រប់ភាសាអាចចូលទៅថ្វាយបង្គំនៅក្នុងព្រះវិហាររបស់ទ្រង់តាមសេរីប៉ុន្តែមកដល់ថ្ងៃដែលព្រះអង្គម្ចាស់យេស៊ូវយាងមកផែនដីព្រះវិហារគឺបង្កើតឡើងសម្រាប់បម្រើតែជនជាតិអ៊ីស្រាអែលតែប៉ុណ្ណោះនៅក្នុងពេលបច្ចុប្បន្ននេះក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវក៏ហាក់ដូចជាបាត់នៅបំណងដើមរបស់ខ្លួនដែរទ
ុយពីគោលដៅដើមក្រុមជំនុំសប្តាហ៍ថ្ងៃស្ទើរតែខ្លាយទៅជាក្លឹបកីឡាក្លឹបទទួលទានអាហារក្លឹបបាល់ទះក្លឹបបាល់បោះទៅហើយនៅតាមក្រុមជំនុំខ្លះបើសិនណាជាយើងចំណាំមើលគឺឃើញមានមនុស្ស2-3នាក់ដែលយកចិត្តទុកដាក់ប្រមូលប្រលឹងមនុស្សថ្វាយព្រះជាម្ចាស់អ្នកដែលសេះសល់ពីនោះគឺគ្រាន់តែចូលមកឯព្រះវិហារធ្វើជាទស្សនកិច្ចជនតែប៉ុណ្ណោះឯងព្រះគម្ពីរអេសាយជំពូក56ខ8ព្រះអង្គម្ចាស់យេហូវ៉ាជាព្រះដែលប្រមូលអស់អ្នកដែលត្រូវបំបោះបង់ក្នុងសាសអ៊ីស្រាអែលទ្រង់មានបន្ទូលថាអញនឹងប្រមូលមនុស្សដទៃមកជាមួយដែរគឺជាពួកអ្នកក្រៅពីពួកអ៊ីស្រាអែលដែលបានប្រមូលហើយប្រជាពលរដ្ឋដែលត្រូវរស់នៅក្នុងរាជ1000ឆ្នាំគឺជាមនុស្សដែលព្រះអង្គម្ចាស់យេស៊ូវលួសគេដោយព្រះលោហិតរបស់ទ្រង់ពីគ្រប់ជាតិសាសន៍គ្រប់ពណ៌សម្បល់ហើយនៅក្នុងរាជនោះពលរដ្ឋគ្រប់រូបសុទ្ធតែមានចិត្តដែលចង់ឲ្យអ្នកជិតខាងរបស់ខ្លួននឹងរស់នៅដោយសុខសាន្តនៅក្នុងរាជនោះឯងមានមនុស្សច្រើនណាស់ដែលបាក់មកជឿព្រះអង្គម្ចាស់យេស៊ូវប៉ុន្តែនេះមិនមែនមានន័យថាមនុស្សគ្រប់រូបទទួលព្រះអង្គជាព្រះអង្គសង្គ្រោះនោះឡើយឥឡូវនេះយើងពិចារណាអំពីស្ថានភាពរបស់មនុស្សបច្ចុប្បន្នកន្លងមកយើងឃើញពីភាពរុងរឿងនៃនគរព្រះដែលត្រូវកើតឡើងនៅលើផែនដីនេះនៅក្នុងគ្រាអនាគតប៉ុន្តែមុននឹងគ្រានោះឈានមកដល់សូមឲ្យយើងបានពិចារណាអំពីស្ថានភាពជាក់ស្ដែងដែលកើតមានឡើងនៅក្នុងសង្គមមនុស្សសប្តាហ៍ថ្ងៃសិនតើស្ថានភាពនៃរាជរបស់មនុស្សសប្តាហ៍ថ្ងៃនេះមានលក្ខណៈបែបណានៅក្នុងព្រះគម្ពីរអេសាយជំពូក56ខ9បានប្រាប់ថាណែអស់ទាំងសัตว์នៅវាលហើយសัตว์នៅព្រៃទាំងប៉ុន្មានអើយចូលមកហែកស៊ីចុះសូមឲ្យយើងបានក្រឡេកមើលអំពីរាជសេរីល្អហើយមកពិចារណារាជរបស់មនុស្សដែលកំពុងតែប្រព្រឹត្តនៅលើពិភពលោកបច្ចុប្បន្ននេះវិញម្ដងសប្តាហ៍នេះព្រះជាម្ចាស់ពិតជាគ្រប់គ្រងនគរគ្រប់ជាតិសាសន៍មែនចុះហេតុអីបានជានៅក្នុងសង្គមមនុស្សបច្ចុប្បន្នមានជនក្រិតមានជនជាន់គេនិងមានជនតែភួស្រែនៅលើខ្នងរាជទៅវិញទោះបើព្រះជាម្ចាស់គ្រប់គ្រងនគរនានានៅសប្តាហ៍នេះក៏ដោយក៏ព្រះអង្គបានដោយឲ្យមនុស្សលោកខ្លះប្រព្រឹត្តនៅកិរិយាដូចសត្វតាហាវមកលើមនុស្សគ្នាឯងចឹងនៅក្នុងប្រវត្តិសាស្ត្រកន្លងទៅសាសអាសឺបានចូលមកបំផ្លាញទីក្រុងយេរូសាឡិមមិនយូរប៉ុន្មាននៅក្នុងពេលឆាប់ៗខាងមុខនេះសាសបាប៊ីឡូនចូលមកបំផ្លាញទីក្រុងយេរូសាឡិមដែរបើតាមយើងដឹងទីក្រុងយេរូសាឡិមទទួលការបំផ្លាញយ៉ាងតិចបំផុតចំនួន27ដងទីក្រុងយេរូសាឡិមបច្ចុប្បន្នសង់នៅលើគំនរបាក់បែកនៃទីក្រុងចាស់ៗពីបុរាណថ្នល់ដែលព្រះអង្គម្ចាស់យេស៊ូវយាងដោយព្រះបាទទាទ្រង់ផ្ទាល់បច្ចុប្បន្ននេះគឺស្ថិតនៅក្នុងជម្រៅប្រមាណជា15ម៉ែត្រក្រោមផ្ទៃដីបច្ចុប្បន្នហេតុអីបានជាព្រះអង្គម្ចាស់បណ្ដោយឲ្យជាតិសាសន៍នានាលើកទ័ពមកធ្វើទុកបុកម្នេញដល់សាសន៍អ៊ីស្រាអែលគឺពីព្រោះតែសាសន៍អ៊ីស្រាអែលមិនបានពឹងពាក់រកព្រះអង្គហើយនៅពេលនេះសូមឲ្យយើងបានពិចារណានៅក្នុងខគម្ពីរអេសាយជំពូក56ខ10ពួកយាមល្បាតរបស់គេសុទ្ធតែខ្វាក់ភ្នែកគេគ្មានតម្រេះគ្រប់គ្នាគេសុទ្ធតែជាឆ្កែគោព្រោះមិនកើតគេតែងតែស្រមៃឃើញគេចេះតែដេកហើយចូលចិត្តតែលក់ទៅខខាងលើបរិយាយអំពីរូបភាពពួកហោរានិងពួកសង្ឃដែលត្រូវទទួលទូននេតិជាអ្នកបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះដល់បណ្ដាជនព្រះជាម្ចាស់បណ្ដោយឲ្យសត្រូវលុកលុយទីក្រុងយេរូសាឡិមពីព្រោះតែអ្នកដឹកនាំប្រជាពលរដ្ឋខ្វះនូវសមត្ថភាពក្នុងការដឹកនាំនគរអ្នកដឹកនាំប្រជាពលរដ្ឋមើលមិនឆ្ងាយមិនតែប៉ុណ្ណោះអ្នកដឹកនាំមានអកប្បកិរិយាក្រអឺតក្រទមដែលព្រះជាម្ចាស់ដាក់ងារឲ្យអ្នកទាំងនោះថាគេសុទ្ធតែជាឆ្កែគោព្រោះមិនកើតសាវកពលបាត់ពូលពីបុគ្គលិកលក្ខណៈរបស់គ្រូខ្លែងខ្លាយនៅក្នុងព្រះគម្ពីរហ្វីលីបជំពូក3ខ2ដែលថាចូលប្រយ័ត្ននឹងពួកឆ្កែហើយនឹងពួកអ្នកដែលប្រព្រឹត្តអាក្រក់ព្រមទាំងពួកកាត់បែកខ្លែងខ្លាយផងគ្រូខ្លែងខ្លាយគឺសំដៅទៅលើ
ជនទាំងឡាយណាដែលផ្សព្វផ្សាយព្រះបន្ទូលរបស់ព្រះជាម្ចាស់លាយនឹងវិធីសាស្ត្ររបស់មនុស្សតាមពិតគ្រូបង្ហាត់បង្រៀនព្រះបន្ទូលគឺត្រូវបង្ហាត់បង្រៀនព្រះបន្ទូល 100% កាលណាគេយកព្រះបន្ទូលទៅលាយនឹងគំនិតរបស់មនុស្សនោះគេមិនមែនអធិប្បាយព្រះបន្ទូលទៀតឡើយនៅសម័យហោរ៉ាអេសាយនោះនៅអ្នកពងវៀលជាមគ្រប់រូបសុទ្ធតែមានឆ្កែសម្រាប់ជាមពងជាមកាយដែលយាមហ្វូងជាមវាដេកមែនតែភ្នែកវាបើក្រឡោតនៅក្នុងវិនាទីដែលមានសត្វសាហាវឬចោរចង់ចូលមកលួចជាមវាព្រុសឲ្យម្ចាស់ដឹងកាយគឺជាអ្នកយាមពួកហោរានិងពួកសង្ឃត្រូវមានតួនាទីរំលឹកដល់ប្រជារាស្ត្ររបស់ព្រះអង្គព្រមទាំងបង្ហាត់បង្រៀនឲ្យរាស្ត្ររបស់ព្រះអនុវត្តតាមព្រះបន្ទូលរបស់ទ្រង់ប៉ុន្តែធ្វើដូចម្តេចឲ្យពួកហោរានិងពួកសង្ឃបង្ហាត់បង្រៀនព្រះបន្ទូលរបស់ព្រះអង្គកើតបើគេមានកិរិយាអវិជ្ជាព្រះបន្ទូលរបស់ព្រះទៅហើយព្រះជាម្ចាស់ទ្រង់ដាក់ងារឲ្យអ្នកបម្រើព្រះអង្គដែលមិនចេះអនុវត្តធ្វើតាមព្រះបន្ទូលថាជាឆ្កែគោដែលព្រុសមិនកើតឆ្កែគោចេះព្រះបន្ទូលយ៉ាងស្ទាត់តែមិនប្រព្រឹត្តតាមបើព្រុសក៏ព្រុសមិនកើតគួរតែនៅស្ងៀមវិញល្អជាងសប្តាហ៍នេះយើងឃើញថាចលនាប្រកាន់ព្រះគម្ពីរបែបសេរីនិយមកំពុងតែរីកចម្រើនយ៉ាងស្គូស្គាយឯមូលហេតុដែលបណ្ដាលឲ្យមានចលនានោះរីកដុះដាលគឺពីព្រោះតែគ្រូអធិប្បាយព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្វះសេចក្តីក្លាហានតែហ៊ានប្រឈមមុខនឹងជនទាំងនោះហើយមានពេលខ្លះនៅក្នុងក្រុមជំនុំរបស់ព្រះពេលដែលមានគេផ្សព្វផ្សាយរកគ្រូគង្វាលគេរកបុគ្គលម្នាក់ដែលមានបុគ្គលិកលក្ខណៈសំខាន់ជាងគេបង្អស់ចេះយល់ចិត្តបណ្ដាជនគេមិនចាំបាច់ត្រូវការគ្រូគង្វាលដែលចេះព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេដូច្នេះពេលដែលគេរកបានគ្រូគង្វាលគឺគ្រូគង្វាលរូបនោះអត់ចេះបង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេក្នុងករណីនេះព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គហៅគ្រូគង្វាលបែបនោះថាជាឆ្កែគោព្រោះមិនកើតខ្ញុំមិនហ៊ាននិយាយពាក្យបីហេតុការណ៍នេះកើតឡើងយ៉ាងពិតប្រាកដនៅចំពោះមុខខ្ញុំក៏ដោយក៏ប៉ុន្តែនៅក្នុងជំនាន់ហោរ៉ាអេសាយនោះនៅក៏មានពួកហោរ៉ានិងពួកសង្ឃរបស់ព្រះជាម្ចាស់ដែលព្រះវិញ្ញាណបរិសុទ្ធហៅថាគេជាឆ្កែគោព្រោះមិនកើតដែរព្រះគម្ពីរអេសាយជំពូក56ខ11អើគេជាពួកឆ្កែសាហាវដែលមិនចេះឆ្អែតឆ្អន់ឡើយជាពួកគង្វាលដែលមិនចេះយល់សោះគេបានបែរទៅតាមផ្លូវរបស់គេរៀងខ្លួនគឺឲ្យបានកំរៃរបស់ខ្លួនគេទាំងអស់គ្នាគ្រូអធិប្បាយខ្លះគឺមិនចេះបង្រៀនព្រះបន្ទូលរបស់ព្រះជាម្ចាស់បានត្រឹមត្រូវព្រះវិញ្ញាណបរិសុទ្ធនៃព្រះមិនគ្រាន់តែហៅថាជាឆ្កែគោព្រោះមិនកើតតែប៉ុណ្ណោះនោះទេគឺព្រះអង្គឲ្យងារមួយទៀតថាគេជាពួកឆ្កែសាហាវដែលមិនចេះឆ្អែតឆ្អន់ឡើយគ្រូគង្វាលប្រភេទបែបនោះយកចិត្តទុកដាក់តែនឹងសារៈប្រយោជន៍ផ្ទាល់ខ្លួនតែប៉ុណ្ណោះឯងគឺមិនយកចិត្តទុកដាក់ដល់ទុកសោកនៃរាសរបស់ព្រះជាម្ចាស់ឡើយលោកគ្រូគង្វាលមួយរូបបានអធិប្បាយព្រះបន្ទូលយ៉ាងចំចំហើយក៏មានគ្រូគង្វាលម្នាក់ទៀតចាស់ជាងលោកគ្រូរូបនោះបានព្រមានលោកថាបើលោកបន្តបង្រៀនព្រះបន្ទូលយ៉ាងចំចំយ៉ាងដូច្នេះច្បាស់ជាគ្មានអ្នកណាឧបត្ថម្ភប្រកាសឲ្យផ្សាយដំណឹងតាមរលកធាតុអាកាសទៀតឡើយពេលនោះលោកគ្រូអធិប្បាយរូបនោះបានឆ្លើយថាបើគ្មានអ្នកឧបត្ថម្ភខ្ញុំឈប់ធ្វើការផ្សព្វផ្សាយតែម្យ៉ាងប៉ុណ្ណោះបើព្រះជាម្ចាស់សពព្រះទ័យឲ្យលោកបន្តបង្ហាត់បង្រៀនតាមព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គចាំបាច់ត្រូវតែឧបត្ថម្ភដល់កិច្ចការនោះឯខ្ញុំចាំបាច់ត្រូវរក្សាភាពស្មោះត្រង់នឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ឯព្រះជាម្ចាស់ទ្រង់មានសេចក្តីស្មោះត្រង់ក្នុងការធ្វើឲ្យព្រះបន្ទូលរបស់ព្រះអង្គអាចលឺដល់ត្រចៀកបណ្ដាជនព្រះគម្ពីរអេសាយជំពូក56ខ12គេថាអញ្ជើញមកខ្ញុំនឹងរកស្រាទំពាំងបាយជូរយើងនឹងផឹកគ្រឿងស្រវឹងតាល់តែឆ្អែតហើយថ្ងៃស្អែកនឹងបានដូចជាថ្ងៃនេះដែរគឺជាថ្ងៃមានបរិបូរណ៍លឹះលប់ផងមនុស្សភាគច្រើនដែលរស់នៅក្នុងរាជមនុស្សគឺគេចូលចិត្តធ្វើឲ្យខ្លួនលង់ទៅក្នុងធុងស្រាសប្តាហ៍នេះមានមនុស្សច្រើនណាស់ដែលធ្វើការប្រឈមមុខជាមួយនឹងបញ្ហាជីវិតដោយយកស្រាធ្វើជាអ្នកនាំផ្លូវ
ដូច្នេះហើយបានជាមួយថ្ងៃគេលុងគ្រឿងស្រវឹងនានាមានស្រាមានទឹកថ្នោតជូរជាដើមនគររបស់យើងកំពុងតែជួបបញ្ហាធ្ងន់ធ្ងរពីព្រោះមានមនុស្សស្រីប្រុសក្មេងចាស់ជាច្រើនចូលចិត្តសែបគ្រឿងស្រវឹងនៅពេលពិធីបុណ្យទានម្ដងពួកប្រមឹកចូលទៅធ្វើការរំខានដល់កម្មវិធីរបស់យើងជារឿយៗបើតាមទម្លាប់បែបនេះសិលធម៌រស់នៅក្នុងសង្គមបច្ចុប្បន្នកំពុងតែធ្លាក់ចុះដុនដាបមួយកម្រិតធំទៅហើយឥឡូវនេះយើងឈានចូលដល់ជំពូក57ដែលបាវចនាមានចំណងជើងថាកិរិយាផ្ទុយគ្នារបស់ជនសុចរិតនិងជនទុច្ចរិតសេចក្តីកំសាន្តចិត្តដល់ជនសុចរិតទណ្ឌកម្មសម្រាប់ជនទុច្ចរិតបច្ចុប្បន្នលោកអ្នកមិនចាំបាច់ធ្វើការសង្កេតអីឲ្យបានមុតមមទេបើលោកអ្នកគ្រាន់តែកលេចមកឆ្វាច់នោះលោកអ្នកឃើញជនទុច្ចរិតមានជីវិតរស់នៅយ៉ាងថ្លៃថ្នូរហឺហាប៉ុន្តែរាជដូចសប្តាហ៍ថ្ងៃនេះមិនស្ថិតស្ថេរអស់កាលជានិច្ចទេនៅថ្ងៃខាងមុខរាជនេះនឹងត្រូវឈានដល់ទីបញ្ចប់នៅពេលនោះជនសុចរិតនឹងទទួលបានសេចក្តីសុខសាន្តឯជនទុច្ចរិតនឹងទទួលបានទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរជំពូក57ជីវៈបញ្ចប់មហាវគ្គទី2មហាវគ្គទី2គឺរាប់ពីជំពូក49រហូតដល់ជំពូក57នេះវគ្គនេះបរិយាយពីសេចក្តីសង្គ្រោះរបស់ព្រះយេហូវ៉ាតាមរយៈបាវបំរើដ៏ខ្ពស់បំផុតដែលយាងមករងទុកបុគ្គលណាដែលទទួលស្គាល់ថាខ្លួនមានបាបហើយទទួលព្រះអង្គម្ចាស់យេស៊ូវជាព្រះសង្គ្រោះនោះព្រះជាម្ចាស់រាប់បុគ្គលនោះថាជាមនុស្សសុចរិតបុគ្គលណាដែលបដិសេធមិនទទួលស្គាល់ព្រះអង្គម្ចាស់យេស៊ូវនឹងត្រូវទទួលការជំនុំជម្រះជំពូក57នេះគឺជាមហាវិថីដែលនាំជីវិតបុគ្គលគ្រប់រូបទៅដល់ផ្លូវបំបែកមួយនៅត្រង់ផ្លូវបំបែកនោះមានផ្លូវចាប់ផ្ដើមដោយផ្លូវតូចចង្អៀតឯផ្លូវមួយទៀតចាប់ផ្ដើមដោយផ្លូវធំទូលាយតែនៅខាងមុខផ្លូវធំទូលាយចាប់ផ្ដើមចង្អៀតទៅរហូតដល់អ្នកដើរតាមផ្លូវនោះជួបនឹងសេចក្តីស្លាប់ដូច្នេះហើយការបែងចែករវាងជីវិតនិងសេចក្តីស្លាប់គឺមានបរិយាយនៅក្នុងជំពូក57នេះឥឡូវនេះយើងពិចារណាអំពីកិរិយាផ្ទុយគ្នារវាងជនសុចរិតនិងជនទុច្ចរិតព្រះគម្ពីរអេសាយជំពូក57ខ1មនុស្សសុចរិតគេវិនិច្ឆ័យទៅឥតមានអ្នកណាយកចិត្តទុកដាក់ឡើយហើយមនុស្សចិត្តល្អគេត្រូវយកទៅឥតមានអ្នកណាពិចារណាថាមនុស្សសុចរិតបានដកចេញឲ្យរួចពីចំពោះការអាក្រក់នោះទេពាក្យថាមនុស្សសុចរិតគេវិនិច្ឆ័យទៅមនុស្សសុចរិតជាច្រើនមានសង្ឃបរិសុទ្ធរបស់ព្រះជាម្ចាស់ជាដើមបានធ្វើដំណើរឆ្លងកាត់ទ្វារនៃសេចក្តីស្លាប់ដូចអ្នកមិនជឿឲ្យទៀតឲ្យទៀតដែរព្រះជាម្ចាស់ដកហូតជីវិតលោកទាំងនោះដើម្បីឲ្យលោកអាចគេចរួចពីហេតុការអាក្រក់ដែលត្រូវកើតឡើងនៅក្នុងគ្រាអនាគតនៅកាលចាប់ផ្ដើមបម្រើព្រះអង្គខ្ញុំពិតជាមានការព្រួយបារម្ភពីខ្លួនឯងផ្ទាល់នៅពេលដែលខ្ញុំមានកូនខ្ញុំចាប់ផ្ដើមព្រួយបារម្ភពីកូនរបស់ខ្ញុំវិញហេតុអីបានជាខ្ញុំមានការព្រួយបារម្ភពីព្រោះខ្ញុំបារម្ភចំពោះអនាគតរបស់កូនរបស់ខ្ញុំធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់មានអនាគតភ្លឺស្វាងព្រះគម្ពីរអេសាយជំពូក57ខ2អ្នកនោះចូលទៅក្នុងសេចក្តីសុខសាន្តគេសម្រាកនៅលើដំណេករបស់ខ្លួនគឺគ្រប់ទាំងមនុស្សដែលដើរតាមផ្លូវទៀងត្រង់ពាក្យថាអ្នកនោះចូលទៅក្នុងសេចក្តីសុខសាន្តអ្នកដែលស្លាប់នៅក្នុងព្រះអង្គម្ចាស់យេស៊ូវត្រូវធ្វើដំណើរឆ្លងកាត់ជីវិតនេះចូលទៅដល់សេចក្តីសុខក្នុងព្រះអង្គម្ចាស់យេស៊ូវឯបរឡោកនេះគេសម្រាកនៅលើដំណេករបស់ខ្លួនគឺគ្រប់ទាំងមនុស្សដែលដើរតាមផ្លូវទៀងត្រង់ចំពោះបុគ្គលណាដែលជឿដល់ព្រះអង្គម្ចាស់យេស៊ូវហើយត្រូវស្លាប់នៅលើដំណេកបុគ្គលនោះរាប់ថាជាអ្នកដែលមានពរត្បិតព្រះជាម្ចាស់បានដកហូតជីវិតរបស់គាត់ដោយមិនចាំបាច់ឆ្លងកាត់គ្រាមហាទុក្ខដែលរងចាំមនុស្សលោកមិនជឿដល់ព្រះអង្គម្ចាស់យេស៊ូវនៅក្នុងគ្រាអនាគតសេចក្តីស្លាប់របស់ពួកបរិសុទ្ធគឺជាការបដូរលំនៅស្ថានពីលំនៅបណ្ដោះអាសន្នទៅលំនៅអចិន្ត្រៃយ៍នៅចំពោះវត្តមានរបស់អង្គព្រះគ្រីស្ទ
លោកទាំងនោះបានទៅដល់សេចក្តីសុខទោះបីមានហេតុការណ៍អីកើតឡើងដល់លោកក្នុងជីវិតនេះក៏ដោយព្រះគម្ពីរអេសាយជំពូក57ខ3ឯឯងរាល់គ្នាពួកកូនចៅនៃស្រីដែលជាគ្រូអ្នកខត្តឫកគឺជាពូជរបស់អ្នកក្បត់ប្រពន្ធនិងស្រីសំផឹងអើយចូលមកជិតនេះចុះនៅពេលនេះដល់វេនដែលព្រះជាម្ចាស់មានបន្ទូលទៅកាន់ពួកមនុស្សទុច្ចរិតសូមបីជីដូនជីតាម៉ាកងរបស់គេក៏ជាមនុស្សទុច្ចរិតដែរសូមអស់លោកអ្នកសង្កេតឲ្យបានច្បាស់ឲ្យបានឃើញពីងារដែលព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់ដាក់ដល់ស្ត្រីដែលជាម្ដាយរបស់ជនទុច្ចរិតនៅក្នុងព្រះគម្ពីរអេសាយជំពូក57ខ4តើឯងរាល់គ្នាលោកលើយឲ្យអ្នកណាឯងហាមាត់ចំអកហើយលៀនអណ្ដាតឲ្យអ្នកណាតើឯងរាល់គ្នាមិនមែនជាកូនឥតខាន់ស្លាគឺជាពូជមនុស្សភូតភរទេឬអីជនទាំងនោះជាអ្នកធ្វើការបៀតបៀនដល់អ្នកសុចរិតរបស់ព្រះជាម្ចាស់មកទល់នឹងគ្រានេះព្រះជាម្ចាស់មិនបានធ្វើអន្តរាគមដល់រាជបរិសុទ្ធរបស់ព្រះអង្គឡើយបច្ចុប្បន្នក៏ព្រះអង្គមិនបានធ្វើអន្តរាគមអ្វីដែរសូមលោកអ្នកក្រឡេកមើលជុំវិញខ្លួនលោកអ្នកចោះអ្នកបរិសុទ្ធរបស់ព្រះជាម្ចាស់ត្រូវទទួលរងគ្រោះរហូតទីណាដែលគេក្រឡេកភ្នែកទៅទីនោះគេចាំចាប់កំហុសជានិច្ចជួនកាលជនទុច្ចរិតធ្វើការបៀតបៀននិយាយបង្ខុសចោលប្រកាន់ដៀលថ្មេះប្រមាថការទានដល់អ្នកសុចរិតរបស់ព្រះជាម្ចាស់ឯកិរិយាប្រព្រឹត្តរបស់គេគឺគេរួចខ្លួនរហូតទោះបើគេធ្វើអាក្រក់ក៏ដោយនៅក្នុងព្រះគម្ពីរអេសាយជំពូក57ខ5ឯងរាល់គ្នាជាអ្នកកំរើបរោលរៀលចំពោះរូបព្រះនៅក្រោមគ្រប់ទាំងដើមឈើខៀវខ្ចីហើយក៏សម្លាប់កូនក្មេងនៅក្រហែងថ្មត្រង់អស់ទាំងច្រកភ្នំនៅគ្រាចុងក្រោយបង្អស់ជនទុច្ចរិតភាកច្រើនជាអ្នកថ្វាយបង្គំរូបព្រះទន្ទឹមនឹងកិរិយាថ្វាយបង្គំរូបព្រះគេប្រព្រឹត្តអំពើអសីលធម៌យ៉ាងថោកទាបមានចូលចិត្តសម្លាប់មនុស្សបំបិតផោះតាងជាដើមកិរិយាពីរយ៉ាងរបស់មនុស្សទុច្ចរិតគឺមួយគេចូលចិត្តប្រព្រឹត្តអំពើសហាយស្មន់ទី2គេចូលចិត្តធ្វើឃាតកម្មបច្ចុប្បន្ននេះកិរិយាសហាយស្មន់និងអំពើឃាតកម្មគឺជាសរសៃអំបោះវិញចូលគ្នាក្នុងជីវិតរស់នៅរបស់សង្គមមនុស្សលោកសពថ្ងៃទៅហើយទន្ទឹមនឹងកិរិយាអសិលធម៌ទាំងពីរនេះជនទុច្ចរិតមានចិត្តលោភលន់ក្នុងខ្លួនណាស់កិរិយាលោភលន់និងកិរិយាគៀវរៈរូបមានសន្តានដូចគ្នាសត្វសាគម្ពីរកូឡូសជំពូក3ខ5បានប្រាប់ថាដូច្នេះចូលសម្លាប់និស័យសាច់ឈាមរបស់អ្នករាល់គ្នាដែលនៅផែនដីនេះចេញគឺជាការសាហាយស្មន់ស្មោកគ្រោកសម្រាប់សម្រាលប៉ងប្រាថ្នាអាក្រក់និងសេចក្តីលោភដែលរាប់ទុកដូចជាការថ្វាយបង្គំរូបព្រះកិរិយាទាំងនេះហើយដែលយើងឃើញមនុស្សលោកចូលចិត្តប្រព្រឹត្តក្នុងគ្រាបច្ចុប្បន្នដែលរាជរបស់មនុស្សជាតិកំពុងគ្រប់គ្រងលោកីយ៍ឥឡូវនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរអេសាយត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសារជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់អដងអាដាមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ0899955540និង0699595540លោកអ្នកក៏អាចទាញយកតាមគេហទំព័រ mobile app familyfm.org